ចៅក្រមសាលាដំបងរិទ្ធដំបងរាជធានីភ្នំពេញដោះលែងមេតុងទីនស៊ីដាច់ប្រាក់អ្នកលេង2,600,000 ដុល្លារច្រើនមែនតើបាទគឺតុងទីនគឺកាលណាយើងលេងគឺមានភាពភ័យខ្លាចអញ្ចឹងណាបងប្អូនជាពលរដ្ឋលេងអត់មានភាពទទួលខុសត្រូវទេឃើញទេ2,600,000 ដុល្លារត្រូវបានបាទត្រូវបានដោះលែងឥឡូវយើងចង់ដឹងព័ត៌មានលម្អិតយើងចូលទាំងអស់គ្នាបាទបន្ទាប់ពីចៅក្រមតុលាការបានសម្រេចដោះលែងស្ត្រីម្នាក់ជាមេតុងទីនដែលពាក់ព័ន្ធលើទឹកប្រាក់ប្រមាណជាង2,600,000 ដុល្លារអាមេរិកកាលពីព្រឹកថ្ងៃទី25ខែមិថុនាតំណាងឲ្យភាគីខាងដើមបណ្ដឹង17រូបកាលពីព្រឹកថ្ងៃទី25មិថុនាបានលើកគ្នាមកកាន់សាលាដំបងរាជធានីក្នុងគោលបំណងជួបលោកកយសៅដែលជាចៅក្រមស៊ើបសួរកាន់សំណុំរឿងនេះចង់ដឹងថាតើមានមូលដ្ឋានអ្វីខ្លះដែលត្រូវដោះលែងមេតុងទីននោះដែលភាគីដើមបណ្ដឹងមិនទាន់ទទួលបានភាពកក់ក្ដៅមកវិញផងនោះប៉ុន្តែនៅពេលតំណាងដើមបណ្ដឹងបានដើរចូលទៅរកជួបលោកចៅក្រមឈ្មោះកយសៅដើម្បីសាកសួររឿងដោះលែងមេតុងទីននោះត្រូវបានមន្ត្រីសាលាដំបងជម្រាបជូនលោកប្រុសនិងលោកស្រីថាហត់ម៉ោងរដ្ឋបាលហើយឲ្យវិលទៅវិញសិនទៅអ្នកតាមដានសំណុំរឿងពាក់ព័ន្ធលើទឹកប្រាក់ប្រមាណ2,600,000 ដុល្លារអាមេរិកនេះបានសង្កេតឃើញថាការវិវាទនីតិវិធីរវាងព្រះរាជអាជ្ញារងគឺលោកហឹងប៊ុនថនតំណាងអយ្យការអមសាលាដំបងរាជធានីភ្នំពេញបានចោទប្រកាន់ស្ត្រីមេតុងទីនម្នាក់ឈ្មោះលីកំហួរពីបទរំលោភលើទំនុកចិត្តជាបទល្មើសប្រមទ័នពាក់ព័ន្ធការស៊ីដាច់ប្រាក់កូនតុងទីន17នាក់មានទឹកប្រាក់2,600,000 ដុល្លារអាមេរិកប៉ុន្តែលោកចៅក្រមឈ្មោះកយសៅចៅក្រមស៊ើបសួរយល់ថានេះជារឿងរដ្ឋបព្វិនីដោយសម្រេចមិនឃុំខ្លួនស្ត្រីតុងទីននោះទេគ្រាន់តែតម្រូវដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការរួចដោះលែងឲ្យទៅផ្ទះវិញកាលពីល្ងាចថ្ងៃអាទិត្យទី24ខែមិថុនាឆ្នាំ2018ការសម្រេចដោះលែងមេតុងទីននេះបានធ្វើឲ្យកូនតុងទីនទាំង17នាក់កំពុងមានប្រតិកម្មលើចៅក្រមទើបបានជាមានតំណែងចេញមុខទៅរកជួបលោកចៅក្រមដើម្បីសួរនាំឲ្យច្បាស់អំពីនីតិវិធីដោះលែងមេតុងទីននោះទុយមកវិញបើលទ្ធផលគ្មានចម្លើយឲ្យសមរម្យតាមបណ្ដឹងលើទឹកប្រាក់ជាង2,000,000 ដុល្លារដែលប៉ះពាល់ដល់ប្រយោជន៍ពួកគាត់នោះទេតំណាងដើមបណ្ដឹងនិងពិភាក្សាជួយជួលមេតវីការពីក្ដីរួមគ្នាធ្វើលិខិតមួយដាក់ជូនទៅអគ្គព្រះរាជអាជ្ញាសាលាឧត្តរការជាការទទូចឲ្យជួយស្វែងរកយុត្តិធម៌មកវិញដែលចៅក្រមសាលាដំបងដោះលែងមេតុងទីនស៊ីដាច់ប្រាក់ជាង2លាននោះបាទហើយតាមបណ្ដឹងបាននឹងគម្រោងធ្វើពាក្យបណ្ដឹងចូលទៅអង្គភាពប្រជាងអំពើពុករលួយដើម្បីឲ្យបើកការស៊ើបអង្កេតលើរឿងនេះវិញពិសេសក្រុមសមាជិកអ្នកលេងតុងទីនទាំង17នាក់បាននឹងកំពុងរៀបចំធ្វើញត្តិមួយដាក់ចូលទៅខុទ្ទកាល័យសម្ដេចមហាសេនាបតីនៃជួហ៊ុនសែនផងដែរដើម្បីជំរាបជូនសម្ដេចឲ្យបានដឹងពីរឿងមេតុងទីនបោកអស់ប្រាក់ជាង2លានដុល្លារខណៈពេលសមត្ថកិច្ចចាប់ខ្លួនមេតុងទីននោះមកបានហើយមិនទាន់មានដំណោះស្រាយជាមួយដើមបណ្ដឹងផងស្រាប់តែចៅក្រមស៊ើបសួរដោះលែងស្ងាត់ស្ងាត់ឲ្យទៅបាត់ដូច្នេះរឿងនេះមានតែស្ថាប័នកំពូលពិសេសសម្ដេចហ៊ុនសែនទេដែលជួយរកយុត្តិធម៌ដល់ពួកគាត់បាទនេះជារឿងតុងទីនបាទ
đại lục chào crom bà lục chào crom mà nè đại chúng coi sao bà quạt bàn thôi cả đọt lên từ lư mây tùng tin đại cả tha sao mà ta kết quạt bàn quạt luôn bị chôn mà là cả hay nước nông nô đái có miên này cái tha miên cả bắt chót bị bắt cái tha bắt prom toàn bà bị bắt rụm lốp lư tùng độc chất chỉ bắt mơ prom toàn bà đại miên lừa viên lục bề nhà cứ lục hưng bình thon và đầm nàng ai chắc cá om sả đầm bồn bề chân đi đầm bên bàn chọc cắn sợi dây bị tung tin mà nè chúa ly cầm hua và bị bắt rầm lốp lơ tầm độc chất chỉ bắt mơ prom một toàn và tái bài tới chia lục coi sau và đại chỉ chào crom nọ chào crom sơ xuống nọ quạt căn sản ông đường đi hay quạt bàn đọt lên đòi mà miền bầm nó sai ấy chun cái thà phi kim mình chỉ hiện tiệt để quạt bàn có đăng hay quạt bàn ở smart cái quạt luôn đâm bay bị chụp mặt là cá tay à vậy đại prachat nó cứ miền này thà lục coi sao nó quạt bàn đọt lên rồi trả hai tay còn đặt thà đặt nơi thật nơi cầu cả bị trục nết bỏ cả và nên chỉ riêng môi hạ đôi vía mình xòm sọp đài và buổi với chia bờ rót cọt rồng cua cọt bàn đạp biển một đằng và đằng bài từ chia chèo cắm cọt sập su hơi bài từ chia ớt miên bàn khơi ấy từ chia miên cả đỏ lên từ quỳnh và anh ấy đi tây vị thi và cọt nhưng mình đang thay dạng mạch